ប្រិមត្តឧទាហរណ៍នេះជនជាទីគោរពយើងក៏លើកទៅមើលព័ត៌មានមួយទៀតដែរគឺជាការផ្លាស់ប្ដូរទស្សនកិច្ចបាទរវាងកម្ពុជានិងវៀតណាមដោយអ្នកសារព័ត៌មានកម្ពុជាប្រមាណ10ស្ថាប័នដែលបានទៅបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមដោយក្នុងនោះគឺក្រុមអ្នកសារព័ត៌មានកម្ពុជាមកពីស្ថាប័នផ្សេងៗគ្នាចំនួន10ស្ថាប័នមានតាំងពីទូរទស្សន៍បាទមានតាំងពីកាសែតរួមនឹងខាងផ្សព្វផ្សាយអនឡាញដែលត្រូវបានក្រុមហ៊ុនអាកាសចរ Indo-China Heritage Travel បាទគឺបានអញ្ជើញអ្នកសារព័ត៌មានទៅបំពេញទស្សនកិច្ចដើម្បីស្វែងយល់អំពីវិស័យទេសចរនិងវិស័យសុខាភិបាលនៅក្នុងទីក្រុងហូជីមិញរបស់ប្រទេសវៀតណាមហើយបើតាមអ្វីដែលកញ្ញាស្រីទូចដែលជាទីប្រឹក្សាក្រុមហ៊ុន Indo-China Heritage Travel ក៏បានដឹងថាដំណើរទស្សនកិច្ចរបស់អ្នកសារព័ត៌មានទៅកាន់ទីក្រុងហូជីមិញនេះគឺដើម្បីឲ្យអ្នកសារព័ត៌មានកម្ពុជាស្វែងយល់អំពីភាពរីកចម្រើនចុងក្រោយលើវិស័យទេសចរក៏ដូចជាវិស័យសុខាភិបាលរបស់ប្រទេសវៀតណាមដើម្បីទីមួយបង្កើនទំនាក់ទំនងនៃកិច្ចសហប្រតិបត្តិការជាមួយរវាងគ្នានឹងគ្នាកាន់តែប្រសើរផងហើយក្នុងនោះដែរក្នុងដំណើរទស្សនកិច្ចនេះក៏មានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18ដោយកញ្ញាបានបន្ថែមបញ្ជាក់បន្ថែមជាមួយនឹងបាយយ័នព្រឹកនេះយ៉ាងដូចនេះដោយសារខាងបងអូនមានគោលដៅដែលថាចង់ពង្រីកពីសេវាកម្មទូពិសេសដូចជាដំណើរកំសាន្តបូកបញ្ចូលមួយវិណសុខភាពចាហើយខាងយើងមានជាអ្នកតំណាងរបស់ពេទ្យអន្តរជាតិភូមិអង្គខាងនៅវៀតណាមនេះគឺជាពេទ្យដែលមានសេវាកម្មល្អហើយខាងបងអូននឹងចង់ឲ្យពួកភ្ញៀវទេសចរហ្នឹងពួកគាត់នៅពេលដែលគាត់ធ្វើដំណើរមកនេះគាត់អាចឆ្លៀតចូលពិនិត្យសុខភាពហើយនៅពេលគាត់ដំណើរកំសាន្តចប់គាត់មកវិញគាត់នឹងទទួលបានលទ្ធផលនៃពិនិត្យសុខភាពចា៎នេះគឺបង្កើតកន្លែងដែលស្អាតទៅទីក្រុងដែលគាត់កំពុងប្រគល់បច្ចេកទេសដើម្បីធ្វើខ្លាយទៅជាទីក្រុងដែលស្អាតបំផុតរបស់ទីក្រុងវៀតណាមទេសភាពបរិស្ថានទាំងសេវាកម្មផ្សេងៗគឺគាត់មានការថាគ្រប់គ្រងល្អចាសម្រាប់ភ្ញៀវទេសចរទទួលទានភ្ញៀវទេសចរពីការកំទេសមកខ្ញុំឃើញថាវាមានថារីកការរីចម្រើនខ្លាំងចំពោះប្រទេសយើងជិតខាងដូចគ្នាគឺប្រទេសវៀតណាមយើងហ្នឹងគឺភ្ញៀវទេសភ្ញៀវខ្មែរយើងដែលថាបងប្អូនខ្មែរយើងគាត់អាសាមកនេះពិនិត្យសុខភាពព្រោះថាថាទៅថៃឬក៏សិង្ហបុរីអីគឺចំណាយលើថវិកាច្រើនពេកហើយនេះគឺជាប្រទេសជិតខាងរបស់យើងហើយក៏ងាយស្រួលក្នុងការធ្វើដំណើរអត្ថប្រយោជន៍ដែលពួកខ្ញុំរំពឹងច្រើនជាងគេហ្នឹងគឺដំណើរកំសាន្តភ្ញៀវដែលធ្វើដំណើរកំសាន្តទៅក្រៅប្រទេសហ្នឹងវានឹងដំណើរឡើងច្រើនជាងនៅឆ្នាំ2017នេះចាហើយខាងបងក៏មានថាគោលដៅនឹងធ្វើយ៉ាងម៉េចផ្សព្វផ្សាយសេវាកម្មពង្រឹងឲ្យបានល្អដើម្បីខ្លាយទៅជាអ្នកក្រុមហ៊ុនដែល topនាំអោបោនថានាំភ្ញៀវទេសចរពីក្នុងប្រទេសទៅក្រៅប្រទេសច្រើនជាងគេថាបើសិនជាភ្ញៀវកិត្តិយសទាំងអស់បើសិនគាត់ចង់មានចង់ធ្វើដំណើរកំសាន្តណាអាចតាក់ទងមកតាមរយៈក្រុមហ៊ុន Indo-China Heritage គឺមានអាស័យដ្ឋាននៅលើផ្លូវផ្ទះលេខ181ផ្លូវកម្ពុជាក្រោមចា៎បាទហើយក្នុងដំណើរទស្សនកិច្ចនោះដែរអ្នកសារព័ត៌មានកម្ពុជាក៏បានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនដែរជុំវិញដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនេះដោយបានបញ្ជាក់បន្ថែមយ៉ាងដូចនេះក្នុងនាមខ្ញុំជាអ្នកកសែតខ្ញុំគិតថាបន្ទាប់យើងបានឃើញទស្សនវិជ្ជានៅទីនេះហើយយើងនឹងបង្ហាញឲ្យប្រជាពលរដ្ឋខ្មែរបានដឹងថានៅវៀតណាមគេមានអាតំបន់កំសាន្តជាច្រើនដូចនៅកម្ពុជាយើងដែរក៏ដូចជាយើងបង្ហាញទៅវិញទៅមករវាងប្រទេសទាំងពីរហ្នឹងថាវាមានសក្តានុពលផ្នែកទេសចរដូចគ្នាអញ្ចឹងយើងគួរតែមានការផ្លាស់ប្ដូរទេសចររវាងគ្នាទៅវិញទៅមកបានច្រើនខ្ញុំយល់ឃើញថាការធ្វើដំណើរតាមក្រុមហ៊ុនទេសចរ Indo-China Heritage Travel នៅថ្ងៃនេះខ្ញុំគិតថាវាការល្អទីមួយយើងអាចពង្រឹងទំនាក់ទំនងរវាងប្រទេសជិតខាងលើវិស័យទេសចរនិងវិស័យសុខាភិបាលរវាងប្រទេសទាំងពីរហើយម្យ៉ាងទៀតប្រទេសយើងជាប្រទេសភូមិផងរបងជាមួយដែលមានទំនាក់ទំនងជាមួយគ្នាលើគ្រប់វិស័យការផ្លាស់ប្ដូរគ្នារវាងវិស័យទេសចរក៏ដូចទេសចរសុខាភិបាលនេះខ្ញុំគិតថាល្អមែនតើបាទខ្ញុំមើលឃើញថាវាល្អដោយសារអីការដើរទេសចររវាងប្រទេសជិតខាងក៏ដូចជាប្រទេសផ្សេងៗគឺយើងអាចស្វែងយល់ពីប្រពៃណីអរិយធម៌គ្នាទៅវិញទៅមកហើយយើងអាចសិក្សាស្វែងយល់ពីសក្តានុពលរបស់ប្រទេសយើងដែលជាពិសេសគឺប្រទេសដែលជាប់នៅរបងជាមួយគ្នានេះហើយការចំណាយចំពោះការមកកាន់ទីនេះខ្ញុំគិតថាការចំណាយដូចជាសំរុំអាចទទួលយកបាននឹងការអ្នកដែលមានជីវភាពមកអីក៏អាចមកដំណើរកសាបានតែខ្ញុំសង្ឃឹមថាក្រុមហ៊ុននឹងមានធ្វើការបន្ថែមនៅសេវាផ្សេងៗដើម្បីបម្រើដល់អតិថិជនដែលចង់ធ្វើការដើរកំសាន្តរវាងប្រទេសមួយទៅប្រទេសមួយហើយជាពិសេសសង្ឃឹមថាក្រុមហ៊ុននឹងដឹកនាំខាងភ្ញៀវទេសចរពីប្រទេសវៀតណាមទៅប្រទេសកម្ពុជាយើងវិញបាទ